ដោយសារតែរថយន្តដឹកស្រូវបង្កប់ឈើប្រណិតចាប់បានបីថ្ងៃហើយមិនទាន់មានចំណាត់ការគេសង្ស័យថាប្រុងដោះលែង រថយន្តយីដុកដឹកស្រូវលួចបង្កប់ឈើប្រណិតនៅខាងក្រោមដែលត្រូវសមត្ថកិច្ចស្ទាក់ចាប់បានកាលពីចុងសប្តាហ៍កន្លងទៅរហូតមកដល់ពេលនេះរដ្ឋបាលព្រៃឈើនៅមិនទាន់មានចំណាត់ការនៅឡើយទេដោយគេសង្ស័យថាអាចមានការចរចាគ្នាដោះលែងវិញសូមបញ្ជាក់ថារថយន្តដឹកឈើមួយគ្រឿងត្រូវសមត្ថកិច្ចរដ្ឋបាលព្រៃឈើស្រុកព្រៃឈរសហការជាមួយនឹងប៉ូលីសសេដ្ឋកិច្ចខេត្តកំពង់ចាមស្ទាក់ចាប់បានកាលពីរំលងអាធ្រាត្រឈានចូលថ
ក្រោយមកគេបានរកឃើញឈើប្រណិតប្រភេទក្រញូងជាច្រើនដុំលាក់ទុកនៅខាងក្រោមបាទស្រូវទាំងនោះក្រោយស្ទាក់ចាប់បានរថយន្តដឹកស្រូវបង្កប់ឈើប្រណិតនោះត្រូវគេយកទៅខណ្ឌរដ្ឋបាលព្រៃឈើកំពង់ចាមដើម្បីរៀបចំឯកសារនិងដោះស្រាយទៅតាមផ្លូវច្បាប់ ប៉ុន្តែរហូតមកទល់ពេលនេះគេនៅមិនទាន់មានចំណាត់ការណាមួយនៅឡើយទេហើយបើតាមប្រភពមួយបង្ហាប់ថាពេលនេះឈ្មោះនៅជាម្ចាស់ឈើប្រណិតនោះកំពុងតែចាប់ការចរចាដើម្បីមានការដោះលែងឈើនោះចំពោះករណីនេះលោកប្រាក់នូម៉ានាយខណ្ឌរដ្ឋបាលព្រៃឈើកំពង់ចាមបានត្រឹមតែថ្លែងយ៉ាងខ្លីប្រាប់អេអិនអិនថាកំពុងតែរៀបចំឯកសារ